មកអើក្រោះអើហ្នឹងកំភ្លើងបាញ់ខ្លួនអត់អើហ្នឹងអាការយងគេទេអាការយងគេនេះវាសមហើយនេះខ្វល់ទេបងបាយហ្នឹងសមហើយនេះទីពីរកូនយើងបាញ់អត់មុតផងអាការយងគេអត់ខ្លាចមកអត់ទេអត់ងាប់អត់ងាប់អើដល់ពេលមកងាប់ត្រឹមទួយតិចហេចេះកោរឿហ្នឹងអត់ណែណែបាញ់ហ្នឹងវិញអើអើហ្នឹងទិញមកពីប្រទេសណាអើហ្នឹងចិនអយើងរកចិនណាតម្លៃម៉ានដែរអើហ្នឹងមិនថោកអាហ្នឹងចូលទុំម៉ាជិតទុំម៉ាន7000ដុល្លាររកគេបានមើលស្អីគេណែអេបរងស្អីនេះហាយតិចនេះមកហាយជារបស់ល្អរបស់ brand ដែរអើណាបេកភ្លើងអត់ហើយមីតោនអត់ទេជួយមីស៊ីលណែបាក់ងងហើយបើគ្រឿងបាញ់អត់ងាប់ទៀតអត់ណោះពតរបស់អាមួយណោះពតអត់មួយទៀតអត់ណោះពតរបស់អាមួយនេះដល់ពេលមកចាញ់កន្ទួយខំអារឹមខំខុសអីនេះខំខុសតែណាស់អីនេះភ្លើងទេពីបាញ់មកនេះពីហើយខ្លាចតែកន្ទួយទេខ្លាចកន្ទួយខំតែកន្ទួយខំងាប់បណ្ដោយទៀតអីប្រងអាចះយាយបាទទៀងខ្វល់អានេះទៀងទៀងនេះទៀងទៀងនេះមើលឯសាក់ទៀងទៀងទៀងអាបូតបាទនេះអាទៀងនេះអាចចោលខៃអាក្រុមនេះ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 គប់ដាក់ចាក់ឲ្យឈុតនេះនេះអូនេះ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 ចូលមកកាប់នេះកាប់ទៅចូលលោកសក់ស្បងដាវដាវចូលឲ្យកាប់បាំងអស័យអូស្បែកស្មុតនេះចូលនេះចូលអាខោអាខោគេអត់មានអត់ឯណានេះនេះអាចពើមនេះពើគេនិយាយខ្លាំងវិញអ៊ីពីពើចូលមកអត់មួយពើវិញចូលនេះចាយមកចាយព្រោះចាយអាឯបង្ហាញសិនអានេះក្ដាយក្ដាយពើដាក់ជីកដាក់ជីកពើនិយាយប៉ះគេវិញអាបួនខត់ខោតិចដាក់ពើបង្ហាញហូបកំលោកគាត់ថាយកក្ដាយជាប់យកមកចាក់អីចាមើលហើយនេះជប់នេះនេះអូហើយអូមើលកាត់ហើយអានេះកាត់ដាច់ចាំមើលក្ដាយខ្លាំងខ្លាយមែនទេមែនចាចាអឺចង់វះហ៎វះចង់កាប់ហ៎កាប់ហ៎អត់កាប់អានេះកាប់ហ្នឹងនេះចូលមកលន់មែនលន់ពីប៉ាងអស័យចូលចាក់ទៀតអូអានេះទៅហៅវើហៅវាអូធំណាស់បាទអូក្រៃក្បិតកាប់អត់មុតជួយបាញ់អត់មុតទេអាការស្បាយបិទតោនណាជួយជន់អត់ផ្ទុះយីយ៉ាអពេងងកងកសាមមុនងកសាក៏ដូចតាមហេមានគ្រោះថាថាបាយ